ក្រសួងអប់រំយុវជននិងកីឡាបានធ្វើការផ្លាស់ប្តូរកាលបរិច្ឆេទនៃការប្រកាសលទ្ធផលប្រឡងបាក់ឌុបហើយពោលគឺនៅថ្ងៃស្អែកនេះគឺនឹងប្រកាសលទ្ធផលសម្រាប់មណ្ឌលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលហើយថ្ងៃបន្ទាប់សម្រាប់មណ្ឌលផ្សេងផ្សេងតាមមូលហេតុអ្វីបានជាក្រសួងអប់រំយុវជននិងកីឡាធ្វើការផ្លាស់ប្តូរកាលបរិច្ឆេទនៃការប្រកាសលទ្ធផលនេះនៅពេលនេះឯកឧត្តមបណ្ឌិតហងជួនណារុនដែលជារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាកំពុងតែស្ថិតនៅលើប្រព័ន្ធ 3G ដូចជាស្រេចទៅហើយក្រុមការងារនិភានអិននឹងធ្វើការសាកសួរទៅកាន់ឯកឧត្តមផ្ទាល់ដូច្នេះសូមអនុញ្ញាតលោកនាងកញ្ញាជួបនឹងវត្តមានឯកឧត្តមហងជួនណារុនខ្ញុំបាទបុនសុផសូមគោរពជំរាបសួរឯកឧត្តមហងជួនណារុនបាទបាទសូមជំរាបសួរលោកសំផុសហើយក៏សូមគោរពដល់ទស្សនិកជនទាំងអស់ជាទីមេត្រីដែរបាទបាទអាដាមបណ្ឌិតនេះគឺជារឿងមួយដែលប្រជាពលរដ្ឋខ្លះដែលជាអាណាព្យាបាលលោកប្រហែលជាមិនបានដឹងពីព្រោះលោកចាំតែថ្ងៃទី15នេះចាំជូនកូនគាត់ទៅមើលប្រឡងឬក៏សិស្សខ្លះគាត់ចាំថ្ងៃទី15ប៉ុន្តែឥឡូវនេះក្រសួងបានធ្វើការផ្លាស់ប្ដូរហើយមូលហេតុអ្វីបានជាក្រសួងធ្វើការផ្លាស់ប្ដូរការបរិច្ឆេទនៃការប្រកាសលទ្ធផលបែបនេះបាទបាទឆ្លងកាត់តាមដំណាក់កាលកំណែទៅគឺថាយើងបានចប់មុនកាលបរិច្ឆេទហើយជាពិសេសក្រសួងក៏បានបញ្ចូលពិន្ទុចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រហើយបានផ្ដុំទិន្នន័យទាំងអស់ទៅក៏យើងឃើញថាដោយសារតែដំណើរការរៀបចំការប្រឡងនេះទាំងក្នុងដំណាក់កាលសំណេរក៏ដូចជាដំណាក់កាលកំណែនិងការបញ្ចូលទិន្នន័យចូលក្នុងកុំព្យូទ័រទៅគឺថាដំណើរការទៅបានរលូនល្អហើយយើងឃើញថាកំហុសបច្ចេកទេសក៏មានដែរប៉ុន្តែមានតិចជាងឆ្នាំមុនដែលទាំងអស់នេះដែលអនុញ្ញាតឲ្យក្រសួងអាចចប់ការងារក្នុងការប្រឡងនេះបានមុនកាលបរិច្ឆេទចំនួន3ថ្ងៃដូច្នេះហើយដោយសារតែការងារប្រឡងគឺជាការងារសំខាន់យើងក៏យល់ថាទាំងបេក្ខជនក្តីទាំងមេដាបិតាក្តីគឺកំពុងរងទន្ទឹងពីលទ្ធផលហើយក៏ដូចដើម្បីជួយដល់បេក្ខជនដែលប្រឡងជាប់អាចដាក់ពាក្យរៀនបន្តទៀតនៅកម្រិតឧត្តមសិក្សាឬមួយក៏អាចទៅរៀននៅបរទេសអីក្តីចឹងហើយបានជាក្រសួងសម្រេចថានឹងចេញលទ្ធផលនៅថ្ងៃសៅរ៍ទី12ខែកញ្ញានេះដោយមិនរងចាំថ្ងៃដែលយើងបានកំណត់គឺថ្ងៃទី15ខែកញ្ញានោះទេបាទបាទអាដាមយល់ឃើញយ៉ាងណាដែរចំពោះសមត្ថភាពប្រឡងរបស់បេក្ខជនជាង 80,000 នាក់នៅទូទាំងប្រទេសសម្រាប់ការប្រឡងនៅឆ្នាំនេះអាដាមបាទបាទឆ្លងកាត់ការត្រៀមខ្លួនក្នុងរយៈពេល1ឆ្នាំជាពិសេសដោយក្រសួងបានចេញជាមេរៀនសង្ខេបចែកជូនបេក្ខជនតាំងពីដើមឆ្នាំមកហើយបន្តមកក្រសួងក៏បានធ្វើវគ្គបំពន់រៀបចំវគ្គបំពន់ដល់លោកគ្រូអ្នកគ្រូដែលបង្រៀននៅថ្នាក់ទី12ចំពោះមុខវិជ្ជា4សំខាន់គឺគណិតវិទ្យារូបវិទ្យាគីមីវិទ្យានិងជីវវិទ្យាហើយការបំពន់សិស្សនេះក៏មានការគ្រប់គ្រងដោយទាំងអភិបាលអាយដាំលោកជំទាវអភិបាលខេត្តអាជ្ញាធរខេត្តក្រុងអង្គការយុវជនផ្សេងៗដូចជាសហភាពសហព័ន្ធយុវជនកម្ពុជាដែលដឹកនាំដោយអាដាមហ៊ុនមុនីក៏ដូចជាក្រុមការងារថ្នាក់ជាតិចូលជួយមូលដ្ឋានយើងឃើញថាកម្រិតចំណេះដឹងរបស់សិស្សយើងបានកើនឡើងច្រើនបើប្រៀបធៀបជាមួយនឹងឆ្នាំទៅអញ្ចឹងឆ្លងកាត់ទៅតាមការត្រួតពិនិត្យលើការងារ
កិច្ចការរបស់សិស្សដែលធ្វើបានហ្នឹងឃើញបានល្អប្រសើរជាងឆ្នាំទៅបាទអញ្ចឹងខ្ញុំក៏សូមឆ្លៀតឱកាសនេះដែរដើម្បីអរគុណសម្តេចតេជោនាយករដ្ឋមន្ត្រីដែលបានដាក់ចេញនៅវិធានការកំណែទម្រង់នេះបានទាន់ពេលវេលាហើយក៏សូមអរគុណដល់មន្ត្រីអប់រំគុំដល់ថ្នាក់ដែលបានអនុវត្តការងារកំណែទម្រង់បានរលូនក៏សូមអរគុណដល់ក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានដែលបានតែងតែជួយគ្រប់គ្រងដល់ការបំពន់សិស្សបំពន់គ្រូហើយក៏ជួយក៏សូមអរគុណដល់អាជ្ញាធរមូលដ្ឋានអាដាមអបាខេតក៏ដែលបានជួយនៅក្នុងការផ្ដល់ទៅការបឋមដល់ការបំពន់ហើយជាពិសេសអរគុណទៅដល់សហភាពសហព័ន្ធយុវជនកម្ពុជាអាដាមហ៊ុនមនីដែលបានរៀបចំនៅក្នុងក្របខ័ណ្ឌក្រុងទាំងអស់នៅការបំពន់នេះបាទទាំងអស់នេះបានជួយឲ្យសិស្សយើងចេះច្រើនជាងមុនហើយអរគុណមេដាបេដាហើយអរគុណដល់បេក្ខជនដែលខិតខំប្រឹងប្រែងផងដែរបាទអារម្មណ៍ខ្ញុំសូមអធិស្ឋានដល់បន្តិចដោយសារតែចង់សួរអំពីលទ្ធផលប្រឡងវាហាក់ដូចជាលឿនបន្តិចដោយសារថៃស្អែកនឹងក្រសួងធ្វើការប្រកាសទៅហើយប៉ុន្តែបើតាមការកាត់ស្មានរបស់ឯកឧត្តមថាលទ្ធផលប្រឡងនៅឆ្នាំនេះរបស់សិស្សទូទាំងប្រទេសជាង 80,000 នាក់មើលទៅអាចថាល្អជាងឆ្នាំមុនឬក៏យ៉ាងម៉េចដែរឯកឧត្តមបាទបាទលទ្ធផលយើងមិនទាន់មានទេដោយសារតែថ្ងៃស្អែកបានយើងបោះពុំលទ្ធផលនេះចេញពីប្រព័ន្ធកុំព្យូទ័រដូច្នេះថ្ងៃស្អែកក្រសួងនឹងចេញជាសេចក្តីប្រកាសព័ត៌មានមួយពីព្រលឹមតែម្ដងដូច្នេះខ្ញុំមិនទាន់អាចជម្រាបជូននៅលទ្ធផលចុងក្រោយទេក៏ប៉ុន្តែខ្ញុំអាចបញ្ជាក់ថាអ្វីដែលយើងអាចធ្វើការប៉ាន់ស្មានទៅតាមតែការវិតម្លៃជាបឋមនឹងឃើញថាអត្រាដែលសិស្សបានរៀនជាប់នឹងបានល្អប្រសើរជាងឆ្នាំមុនបាទខ្ញុំសូមបញ្ជាក់ថាឆ្នាំមុនគឺអត្រាសិស្សដែលជាប់ក្នុងការប្រឡងទាំងពីរលើកនឹងមានចំនួន 40% បាទហើយដូច្នេះខ្ញុំសង្ឃឹមថាឆ្នាំនេះក៏នឹងមានការកើនឡើងអត្រាជាប់នេះបាទប៉ុន្តែมันអាចជម្រាបជូននៅពេលបច្ចុប្បន្នថាចំនួនប្រមាណបានទេប៉ុន្តែគាត់តែឃើញថាសិស្សដែលរៀនពូកែហ្នឹងគឺពិតជាបានរៀនពូកែមែនហើយដូច្នេះខ្ញុំមានជំនឿជឿជាក់ថាបន្ទាប់ពីការខិតខំប្រឹងប្រែងក្នុងរយៈពេល1ឆ្នាំនេះសិស្សយើងទទួលបាននូវចំណេះដឹងល្អប្រសើរហើយឆ្លុះបញ្ចាំងតាមការវិតម្លៃជាបឋមហ្នឹងឃើញថាទៅតាមមណ្ឌលខ្លះក៏ដូចជាតាមមុខវិជ្ជាខ្លះហ្នឹងគឺអត្រាដែលសិស្សដែលអាចជាប់បាននីតិល្អល្អនីតិ A B C D អីហ្នឹងគឺបានខ្ពស់ជាងឆ្នាំមុនច្រើនបាទអាដាមជាសំណួរចុងក្រោយពេលវេលាក៏កាន់តែគៀកទៅហើយអាដាមអាដាមកាលពីកំណែតម្រង់លើកមុននៅក្នុងអាណត្តិរបស់អាដាមកាលមានប្រឡងមានលើកទី1លើកទី2ប៉ុន្តែលើកនេះគឺប្រឡងមានតែមួយលើកចុះបើសិស្សដែលធ្លាក់ទៅតើក្រសួងនឹងអាចមានចំណាត់ការជួយអ្វីខ្លះទៅសម្រាប់បេក្ខជនដែលប្រឡងធ្លាក់អាដាមបានបាទដោយសារតែយើងឃើញថាសិស្សយើងខំប្រឹងរៀនហើយជាលទ្ធផលសិស្សនឹងអាចជាប់បានច្រើនដូច្នេះក្រសួងអប់រំយុវជននិងកីឡាយល់ឃើញថាមិនចាំបាច់រៀបចំប្រឡងលើកទី2ទេចំពោះសិស្សដែលធ្លាក់គឺគេអាចត្រឡប់មករៀនទូទាត់ទី12វិញក្នុងឆ្នាំខាងមុខបាទកន្លងទៅនេះគឺថាមានសិស្សជាង 10,000 នាក់ដែលបានរៀនទ្រុឋានៈសិស្សខ្លះក៏អាចទៅរៀនកម្រិតហៅថាអនុបណ្ឌិតបានហើយជាពិសេសទៀតគឺថាសិស្សមួយចំនួនគឺអាច
ទៅរៀនយកក្នុងមណ្ឌលមនុស្សបណ្ដាវិជ្ជាជីវៈដើម្បីយកជំនាញពិតប្រាកដជំនាញឯមួយច្បាស់លាស់ហើយក៏អាចត្រៀមប្រឡងជាបេក្ខជនស្វ័យរិនបានដែរឬមួយក៏ជាបេក្ខជនបំពេញវិជ្ជាក៏បានដែរសម្រាប់ឆ្នាំក្រោយបាទបាទខ្ញុំសូមថ្លែងអំណរគុណចំពោះអាដាមហងជុននរុនដែលបានចំណាយពេលឲ្យ PNN ធ្វើកិច្ចសម្ភារតាមប្រព័ន្ធ CDG ដោយផ្ទាល់តាក់ទងទៅនឹងលទ្ធផលប្រឡងសូមអរគុណអាដាមជុនពូអាដាមទទួលបានសុខភាពល្អបានបាទសូមអរគុណហើយក៏សូមជម្រាបលាលោកសំភ័ក្តក៏ដូចជាជម្រាបលាទស្សនិកជនទាំងអស់ផងដែរបាទសូមអរគុណអរគុណអាដាមបាទ